ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពពុកខ្ញុំកំពុងតែរៀបចំធ្វើគប់ដើម្បីឡើងយកឃុំហើយដំណើរការនៃការយកឃុំរបស់ពុកខ្ញុំគឺដំបូងគឺយើងត្រូវធ្វើគប់ដើម្បីទុកដុតបង្ហុយផ្សែងមុំមកស្បុកនេះគឺមិនសូវជាខ្ពស់ប្រហែលទេបងប្អូនខ្ពស់ប្រហែលជា10ម៉ែត្រទេហើយប្រភេទឃុំដែលពុកខ្ញុំយកនេះគឺជាប្រភេទឃុំនៅតាមតំបន់ព្រៃភ្នំបងប្អូនកុំឲ្យបងប្អូនយើងមានការយល់ច្រឡំថាពុកខ្ញុំយកឃុំចិញ្ចឹមបន្ទាប់ពីពុកខ្ញុំធ្វើគប់រួចហើយពុកខ្ញុំក៏ដុតគប់ឲ្យវាហុយផ្សែងឲ្យវាហុយផ្សែងបែបហ្នឹងហើយខ្ញុំក៏រៀបចំឡើងយកបងប្អូនទស្សនាកម្មវិធីខ្ញុំឡើងយកឃុំបងប្អូនបានកន្លះដងបងទឹកវាបានស៊ីគុំវាបានប្រហែលជា3គីឡូឯងបងផងហើយនេះវាអលអមតែគុំវាផុសគូបានប្រហែលជា3គីឡូជាងឯងបង